ជំរាបសួរប្រិយមិត្តជាទីមេត្រីជួបជាមួយនឹងខ្ញុំបាទអេដមីនមើលរឿងដែលយប់សម្រាប់ថ្ងៃនេះផងដែរខ្ញុំបន្តមកតគ្នាបន្តនៅរឿងកណ្ដាប់ដៃប្រហាមីបន្តទៀតអញ្ចឹងជឹងនឹងថានៅវគ្គនេះល្អមើលប៉ុណ្ណានោះកុំភ្លេចតាមបានជាមួយនឹងអេដមីនទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាមុនពេលដែលយើងចូលទៅទស្សនារឿងនេះខ្ញុំបាទអេដមីនមើលរឿងដែលយប់ក៏សូមអ្នកទាំងអស់គ្នាជួយធ្វើការ Subscribe មកchanelខ្ញុំបាទព្រមទាំងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេបងអស់នៅក្នុងវគ្គនេះក្រោយពីទូប្ររបស់យើងបានប្រាប់ឲ្យបាយខៃរត់ហើយតែនាងមិនព្រមរត់តតែសោះបើជាចង់តស៊ូប្រឈមមុខជាមួយនឹងពួកគេទៅវិញជាមួយគ្នានឹងដែរទូប្ររបស់យើងដែលមិនស្ទាក់ទើនឹងចាំយូរតទៅទៀតកណ្ដាប់ដៃភ្លើងរបស់វូកាងក៏បានបុកគ្នាជាមួយនឹងមេធ្ពប់គួយមូមួយទំហឹងប៉ុន្តែដោយសារតែធម្មពលរបស់ទូប្ររបស់យើងទើបតែចាប់ផ្ដើមនោះដល់ពេលចឹងក៏មិនអាចយកឈ្នះទៅលើមេធ្ពប់គួយមូនេះបានវូកាងក៏ត្រូវបានគួយមូប្រើវិជាសាស្ត្ររបស់គេធ្វើឲ្យគាត់ប៉ាក់ទៀតទៅក្រោយមួយទំហឹងក្អួតឈាមយ៉ាងខ្លាំងបាយខៃឃើញចឹងក៏ស្ទុះរត់ចូលទៅរកគាត់ដែរប៉ុន្តែក៏ត្រូវស៊ូសាវចាប់នាងបោះទៅម្ខាងបន្តមកទៀតគួយមូក៏ប្រើវិជាសាស្ត្ររបស់គេបន្ថែមទៀតចាប់រត់ខ្លួនប្រាណរបស់វូកាងជាប់ម្ដងនេះទូប្ររបស់យើងតោដៃមិនរួចនោះទេគួយមូក៏ចាប់ផ្ដើមសប្បាយចិត្តគិតថាគ្មាននរណាម្នាក់អាចយកឈ្នះគេបាននោះទេរួចហើយក៏ចាប់វូកាងបោះទៅបោះមកស្ទើរតែបាយថ្លាមទៅហើយគួយមូក៏មិនស្រែកនិយាយថាឯងត្រឹមតែជាទីស្ករតែប៉ុណ្ណោះហ៊ានចង់ប្រយុទ្ធជាមួយនឹងយើងផងសម័យពេកទៅដឹងខំប្រឹងសើឲ្យខ្លាំងៗទៅនេះពេលចុងក្រោយនេះឯងគង់តែស្លាប់នៅក្នុងដៃយើងតែប៉ុណ្ណោះមើលទៅមេធ្វូគួយមូនេះចំប្រើវិជាធម្មពលរបស់គេរត់សម្លាប់ទូប្ររបស់យើងយកតែម្ដងដល់ហើយវូកាងក៏សុំចុះចាញ់នឹងនិយាយថាមុននឹងលោកសម្លាប់ខ្ញុំសុំនិយាយពាក្យចុងក្រោយមួយសិនដល់ហើយគួយមូក៏ដូរយកធម្មពលរបស់គេចេញមកសិនទុកឲ្យវូកាងនិយាយទូប្ររបស់យើងក៏ឈៀតពេលនោះប្រើវិជាធម្មពលរបស់គេបញ្ជូតចូលទៅក្នុងឆ្នាំងដែករបស់គួយមូហើយក៏ធ្វើមកជានិយាយថារឿងដែលខ្ញុំចង់និយាយនោះគឺថាឪពុករបស់ខ្ញុំបានកាត់ដៃកាត់ជើងលោកហើយថ្ងៃណាមួយខ្ញុំនឹងកាត់ក្បាលរបស់លោកម្ដងគ្រាន់តែលើពាក្យនេះហើយគួយមូក្តៅដោយពងទាពូអញ្ចឹងគេក៏ចាប់ផ្ដើមស្រែកមួយទំហឹងនឹងចាប់ផ្ទះទូប្ររបស់យើងមួយដៃប៉ុន្តែវូកាងក៏បានបាញ់ជុតទៅសើចូលទៅក្នុងឆ្នាំងដែកនោះម្ដងទៀតធ្វើឲ្យវាឡើងកម្ដៅកាន់តែខ្លាំងទៅរួចហើយក៏ស្ទុះទៅចាប់បាយខៃដើម្បីរត់មិនយូរប៉ុន្មានឆ្នាំងដែករបស់គួយមូក៏ផ្ទុះដូចជាក្របបែកអញ្ចឹងហើយវាក៏បានធ្វើឲ្យផ្ទាំងថ្មជាច្រើនបាក់ធ្លាក់សង្កត់មកលើគួយមូទៀតផងតែអាកននេះអាងមានវិជាធម្មពលដល់ចឹងក៏អាចទ្រថ្មទាំងអស់នោះបានរីឯស៊ូសាវក៏ត្រូវប៉ាងទៀតនឹងគេនឹងឯងដែរនឹងប៉ុន្តែមិនស្លាប់រីឯលោកម្ចាស់ជីងវិញក៏កំបានឲ្យក្រុមទាហានរបស់គាត់ដើររកសាពីពេញទៅព្រៃមើលទៅលោកម្ចាស់ជីងអន្ទែនយកតែមែនតែននៅក្នុងពេលនេះដែរកូនទាហានរបស់គាត់ក៏ដើរមកប្រាប់គាត់ថាសូមគោរពលោកម្ចាស់ខ្ញុំឮអ្នកនៅកន្លែងលក់ថ្នាំបាននិយាយថាគួយមូដើរចាប់មនុស្សស៊ីជាច្រើនអ្នកខ្ញុំបានឮគេនិយាយពេញទៅជាតែម្ដងសូមលោកម្ចាស់ជួយទៅមើលផងឮបែបនេះលោកម្ចាស់ជីងក៏ខ្លាចថាក្រែងលោកគួយមូចាប់កូនប្រុសរបស់គាត់ក៏បញ្ញាចាក់ចេញទៅងាកចូលមកទូប្រុសរបស់យើងឯនេះវិញវូកានិងប៉ៃខែព្យាយាមរត់គេចខ្លួនពីមេធ្វូគួយមូដែលគេនោះបានប្រើវិជាឲ្យសាកណ្ដោបរបស់គេរាប់ពាន់ក្បាលដេញតាមទូអង្គរបស់យើងមិនយូរប៉ុន្មានលោកម្ចាស់ជីងក៏ហោះមកធ្វើឲ្យសាកណ្ដោបទាំងអស់នោះរលីបាត់អស់ទៅម្ដងនេះលោម្ចាស់ជីងគ្រាន់តែហោះចូលមកភ្លាមស្រែករកមេធ្វូគួយមូភ្លាមឃើញចឹងវូកាងក៏បាននិយាយប្រាប់លោកម្ចាស់ជីងថាលោកម្ចាស់ជីងនេះខ្ញុំមិនអាចទ្រាំមើលបានទេនោះទេព្រោះមេធ្វូគួយមូបានចាប់ប្រពន្ធរបស់ខ្ញុំទៅបំរុងសម្រាប់នាងធ្វើជាអាហារសូមលោកម្ចាស់ជួយរកយុត្តិធម៌ឲ្យប្តីប្រពន្ធរបស់ខ្ញុំផងបាយខៃក៏ព្យាយាមនិយាយតាមវូកាងថាមេធ្វូគួយមូពិតជាបានចាប់នាងទៅពិតមែនហើយនាងថែមទាំងនិយាយថានៅពេលនឹងខ្ញុំបានឃើញឆ្នាំងដែកដ៏ធំមួយនៅក្នុងសំណាក់របស់គាត់មិនដឹងថាជាឆ្នាំងដែកសម្រាប់ដាក់អ្វីនោះទេវូកាងក៏បន្ថែមភ្លើងបន្ថែមទៀតថាគួយមូមិនត្រឹមតែចង់ស៊ីសាច់ប្រពន្ធរបស់ខ្ញុំនោះទេថែមទាំងចាប់សាស៊ីថែមទៀតផងគ្រាន់តែលឺអញ្ចឹងលោកម្ចាស់ជីងក្តៅស្លឹកត្រចៀកដូចស្អីអញ្ចឹងដល់គាត់ទ្រាំលែងបានក៏សែកសួរទៅគួយមូថាតើឯងពិតជាបានស៊ីកូនប្រុសរបស់យើងពិតមែនដែរទេគួយមូឆាប់និយាយភ្លាមមកនិយាយបណ្ដាកណ្ដាប់ដៃរបស់គាត់ក៏បញ្ចេញធម្មពលបណ្ដាមេធ្វូគួយមូក៏បាននិយាយឌឺដងមកវិញថាយើងពិតជាបានស៊ីសាច់របស់កូនរបស់ឯងពិតមែនតែវាយ៉ាងម៉េចមានន័យកណ្ដាប់ដៃរបស់លោកម្ចាស់ជីងក៏ហត់ទៅបុកខ្លួនប្រាណរបស់គួយមូធ្វើឲ្យគេខ្ទាតទៅក្រោយហើយក៏ជិះធ្លាក់ចេញមកនៅខ្សែកពណ៌ក្រហមមួយខ្សែរបស់សាជីងពីដៃអារបស់គួយមូទៀតផងម្ដងនេះលោកម្ចាស់ជីងមិនទុកជីវិតឲ្យអ្នកដែលធ្វើទង្វើអាក្រក់ដាក់មកលើកូនប្រុសរបស់គាត់នោះទេលោកម្ចាស់ជីងក៏បើកនៅធម្មពលអាមៀរបស់គាត់ដល់ចឹងក៏ធ្វើឲ្យធម្មពលរបស់គួយមូដែលហោះមកឡងទៅខ្លួនរបស់គេវិញបានមួយសន្ទុះក៏សិតទៅស៊ូសាវរត់មកនិយាយប្រាប់លោកម្ចាស់ជីងថាលោកពិតជាយល់ច្រឡំជាមួយនឹងពួកយើងហើយតាមពិតរឿងរ៉ាវទាំងអស់នេះគឺជាការប្រឌិតរបស់វូកានតែប៉ុណ្ណោះតាមពិតសានៅមានជីវិតនោះទេលោកម្ចាស់ជីងក៏មិនខ្វល់តែការប្រឌិតរបស់វូកានឬក៏វូកានគឺជានរណានោះទេគាត់ចង់ដឹងត្រឹមតែថាកូនប្រុសរបស់គាត់នៅទីណាតែប៉ុណ្ណោះស៊ូសាវក៏បាននិយាយបន្ថែមទៀតថាតាមពិតវូកានបានក្លែងបន្លងធ្វើជាបិសាចដើរចាំមនុស្សស៊ីដើម្បីជំនះកម្មករចេញពីកន្លែងជីកត្បូងហើយគេបានចាប់កូនប្រុសរបស់លោកថែមទៀតផងបើចង់ដឹងថាសានៅទីណាលោកត្រូវតែចាប់វូកានឲ្យបានជាមុនសិនទៅមិនចាំយូរលោកម្ចាស់ជីងក៏រត់ទៅតាមរកវូកាងចំណែកឯមេធ្វូគួយមូក៏បាននិយាយប្រាប់ស៊ូសាវថាសាវឯងពិតជាមើលមនុស្សមិនខុសពិតមែនគេមិនត្រឹមតែជាជនក្បត់ហើយថែមទាំងជាកូនសៃស៊ីងទៀតផងតែឆ្ងល់ថាហេតុអ្វីបានជាវាមានត្រាវិជាកណ្ដាប់ដៃភ្លើងនៅខ្លួនរបស់វាអញ្ចឹង
ដល់ពេលទូអស់របស់យើងព្យាយាមរត់បន្តមកឆ្ងាយផងក៏ត្រូវក្រុមទាហានរបស់ស៊ូសាវស្ទាក់ពួកគេជាប់ហើយក៏ជិះត្រូវមួយកណ្ដាំដៃរបស់លោកម្ចាស់ជីងធ្វើឲ្យគាត់ក្អួតឈាមប៉ាំងទៅក្រោយបន្តមកទៀតលោកម្ចាស់ជីងក៏បានសួរទៅកាន់ទូប្រុសរបស់យើងថាអាកើហេតុអ្វីបានជាឯងកុហកយើងតើឯងលាក់ទុកសានៅទីណាឆាប់និយាយភ្លាមមកពូកាងក៏បានឆ្លើយថាសាគាត់នៅរស់នៅឡើយនោះទេបើសិនជាលោកដល់លែងពួកយើងខ្ញុំនឹងប្រាប់ថាគេនៅទីណាមានន័យគ្រាន់តែលឺអញ្ចឹងហើយលោកម្ចាស់ជីងក៏ចាប់ចម្បាច់កពូកាងហើយនិយាយថាសាគឺជាអ្វីគ្រប់យ៉ាងរបស់ខ្ញុំឯងចង់យកជីវិតមកលេងសើចជាមួយនឹងយើងមែនស្របពេលដែលស៊ូសាវនិងកុយមូក៏ដើរមកនិយាយថាយ៉ាងម៉េចទៅហើយលោកម្ចាស់ជីងដែលទៅកូនចៅរបស់ខ្លួនឯងក្បត់បែបនេះស៊ូសាវក៏ដើរមកនិយាយប្រាប់លោកម្ចាស់ជីងបន្ថែមទៀតថាបើគេមិនព្រមប្រាប់យើងអាចលេងបែបនេះបាននិយាយហើយស៊ូសាវក៏ទាញដើរទៅភ្ជុងលើករបស់ប៉ៃខៃហើយនិយាយគំរាមទៅកាន់វូកានថាបើឯងមិនព្រមនិយាយនោះទេខ្ញុំនឹងកាត់ប្រាច់បំពង់ករបស់នាងឲ្យឈាមស្លាប់មកម្ដងបន្តិចរហូតដល់នាងអាចខ្យល់ស្លាប់ប៉ៃខៃនាងបែរជាមិនខ្លាចនឹងការគំរាមរបស់ស៊ូសាវហើយនេះថែមទាំងស្រែកថាគេទៀតផងថាឆាប់សម្រាប់ខ្ញុំមកតែយ៉ាងម៉េចឯងមិនហ៊ានឬក៏យ៉ាងម៉េចឯងគ្រាន់តែជាបិសាចដែលមានឪពុកគូខើដណ្ដើមទឹកដីរបស់គេនឹងប្លន់យកផ្ទះប្រជាពលរដ្ឋតែប៉ុណ្ណោះស៊ូសាវគ្រាន់តែស្ដាប់ហើយឡើងសរសៃប្តីប៉ុណ្ណាណីតែដល់ពេលគេយកដើមមកចាក់មើលជាមកចាក់វូកាអានេះទៅវិញដល់ពេលហើយគេបំរុងនឹងប្រាជីវិតទូប្រុសរបស់យើងទៅហើយក៏ត្រូវបានយ៉ាក់ខៀវមួយហក់ចូលមកទីហ៊ានទាំងអស់មិនហ៊ានប្រយុទ្ធជាមួយនឹងវានោះទេដល់ពេលចឹងក៏ធ្វើឲ្យយ៉ាក់ខៀវមួយក្បាលនោះអាចចាប់យកវូកានិងផៃកៃចេញពីទីនោះបានដល់ពេលហើយយ៉ាក់ខៀវដែលជួយទូអស់របស់យើងនេះបានហើយគេក៏លើកដៃជាសញ្ញាឲ្យពួកគាត់ទាំងពីរនាក់នេះប្រញាប់រត់ទៅនេះពិតជាសំណាងខ្លាំងណាស់ដែលយ៉ាក់ខៀវមួយក្បាលនេះសុខចិត្តបដូរជីវិតជួយទូអស់របស់យើងដោយគេនឹងទប់ទល់ជាមួយនឹងពួកទាហានហ្វាជំនួសទូអស់របស់យើងវូកាងមានតែនិយាយអរគុណទៅយ៉ាក់ខៀវនេះតែប៉ុណ្ណោះដែលគេបានជួយជីវិតរបស់គាត់នឹងប៉ៃខៃហើយគាត់ក៏បានប្រាប់ទៅយ៉ាក់ខៀវបន្ថែមទៀតថាខ្ញុំពិតជាអរគុណឯងខ្លាំងណាស់ដែលបានជួយជីវិតរបស់ពួកយើងដោយសារតែរូងក្រោមដីនេះវាមានសភាពតូចពេកដែលរាងកាយរបស់ឯងមិនអាចចូលទៅក្នុងនោះបានអញ្ចឹងឯងប្រកាសជាចូលទៅជាមួយនឹងយើងមិនរួចនោះទេប៉ុន្តែខ្ញុំសង្ឃឹមថាពួកយើងនឹងអាចជួបគ្នានៅខាងក្រៅបានដល់ពេលក្រុមទាហានស៊ូសាវនាំគ្នាដេញតាមទូអស់របស់យើងយ៉ាក់ខៀវមួយក្បាលនេះក៏រត់បំរុងសម្រុកចូលទៅក្នុងរូងនោះដើម្បីរារាំងក្រុមទាហានទាំងអស់នោះកុំឲ្យដេញតាមទូអស់របស់យើងដល់ពេលគេរត់សម្រុកចេញទៅខាងក្រៅស៊ូសាវក៏បានឲ្យក្រុមទាហានទាំងអស់បាញ់ព្រួនជាច្រើនក្រុមមកលើយ៉ាក់ខៀវមួយក្បាលនេះនឹងធ្វើឲ្យគេរបួសយ៉ាងដំណំរួចហើយក៏ជិះគប់មួយលំពេងចុងក្រោយធ្វើឲ្យធ្លាយពោះរបស់វាទៀតផងចុងក្រោយសត្វយ៉ាក់ខៀវមួយក្បាលដែលវូកាងតែទៅយកបាយម្ហូបទៅឲ្យទុកដូចជាមិត្តភក្តិត្រូវដាច់ខ្យល់ស្លាប់នៅចំពោះមុខគាត់បាត់ទៅហើយបន្ទាប់មកទៀតស៊ូសាវនិងកូនចៅរបស់គេក៏បាននាំគ្នាសម្រុកចេញមកក្រៅស៊ូសាវក៏បាននិយាយទៅកាន់ទូប្រុសរបស់យើងថាយ៉ាងម៉េចហើយអាកើឃើញសត្វចិញ្ចឹមរបស់ឯងត្រូវស្លាប់ចំពោះមុខបែបនេះតើឯងមានអារម្មណ៍យ៉ាងម៉េចនិយាយហើយស៊ូសាវក៏បានប្រើវិជាធម្មពលរបស់គេដែលទើបតែរៀនថ្មីនេះហក់មកវាជាមួយនឹងវូកាងទូប្រុសរបស់យើងក៏មិនចាំយូរនោះដែរកណ្ដាំដៃរបស់គាត់ក៏បានបញ្ចេញធម្មពលម្ដងទៀតម្ដងនេះវូកាងដូចជាប្លែកជាងមុនកណ្ដាំដៃរបស់គាត់ក៏អាចបបែកនឹងដាវដំបូលស្រួយរបស់ស៊ូសាវបានយ៉ាងស្រួលហើយសន្ទុះល្បឿននៃការវាយរបស់គាត់ក៏ដូចជាកាន់តែលឿនទៅនេះប្រហែលជាលេីឡំជាមួយនឹងកំហឹងនៅក្នុងខ្លួនរបស់គាត់ផងវូកាងក៏ចាប់ស៊ូសាវវាយដោយការស្ដេចស៊ីងវីទៅលើគួយមូអញ្ចឹងមិនយូរប៉ុន្មានលោកម្ចាស់ជីងនិងគួយមូក៏បានមកដល់មេធ្វគួយមូគ្រាន់តែឃើញភ្លាមក៏ប្រើវិជាធម្មពលរបស់គេហោះមករកតួអង្គរបស់យើងភ្លាមប៉ុន្តែវូកាងគាត់អាចគេចផុតនឹងវិបកនឹងកណ្ដាប់ដៃរបស់គាត់បានមកវិញលោកម្ចាស់ជីងមានអារម្មណ៍ថាធម្មពលដែលប្រើចេញមកពីវូកាងនេះហាក់បីដូចជាធម្មពលពាក់កណ្ដាលរបស់គាត់ចំណែកគួយមូគេក៏បានបើកនៅព្រលឹងធម្មពលដែលនៅបិសាចពូទាំងអស់សម្រាប់ចូលទៅចាប់វូកាងព្រលឹងសត្វពូជាច្រើនបានរត់មករកទូប្រុសរបស់យើងហើយចាប់រត់ខ្លួនប៉ារបស់គាត់ជាប់គួយមូក៏ស្រែកទៅកាន់វូកាងថាធម្មពលលើដៃរបស់ឯងតើឯងបានមកពីណាឆាប់និយាយភ្លាមមកមេធ្វគួយមូសួរបណ្ដារត់ទូប្រុសរបស់យើងបណ្ដាដល់ពេលរត់ខ្លាំងពេកស្រាប់តែព្រលឹងពូទាំងអស់នោះក៏ត្រូវបានរលាយនៅក្នុងពេលនឹងដែរក៏មានខ្យល់បក់បោកយ៉ាងខ្លាំងហើយក៏បានពំនាំនៅការបង្ហាញខ្លួនរបស់បរិសម្នាក់ពេលនោះលោកតាហ្វូស៊ីក៏បានត្រឡប់មកជួយទូប្រុសរបស់យើងវិញស៊ូសាវក៏សួរទៅកាន់លោកគ្រូអៅថាតើនេះគឺជានរណាគួយមូក៏បាននិយាយតបថានេះគេគឺមានឈ្មោះថាហ្វូស៊ីគេគឺជាកម្ពុជាវេទមន្តប្រចាំអាណាចក្រអមតាប៉ុន្តែឥឡូវនេះគេគ្រាន់តែជាជនក្បត់ម្នាក់ប៉ុណ្ណោះលោកតាហ្វូស៊ីក៏បាននិយាយតទៅវិញថាខ្ញុំពិតជាបានក្បត់ជាមួយនឹងអាណាចក្រអមតាពិតមែនប៉ុន្តែការក្បត់នេះគឺដោយសារតែទង្វើស្មោកគ្រោករបស់ហៃឡុងធ្វើឲ្យខ្ញុំទ្រាំនៅមិនបាននិយាយរួចហើយលោកតាហ្វូស៊ីក៏ប្រើវិជាបញ្ជូនតួអង្គរបស់យើងតែពីរចាក់ចេញបាត់ទៅបានមួយផ្លែតវូកានៅប៉ៃខែក៏បានចេញមកខាងក្រៅនៃភ្នំមរណៈមួយនេះពួកគេទាំងពីរសមាជិកខ្លាំងណាស់កំពុងតែសប្បាយនឹងកសិទ្ធិលេខរូបរាងសាប្រាំងមួយក្បាលដែលបញ្ជាដោយនារីសរសាម្នាក់ហើយនាងមានឈ្មោះថាអាឡានគ្រាន់តែមកដល់ភ្លាមនាងក៏បាននិយាយថាតែលោកមានឈ្មោះថាកើនឹងមែនដែរឬអត់ខ្ញុំមកទីនេះគឺដើម្បីទទួលយកលោកទៅនិយាយចោលភ្លាមនាងក៏ដោះយកខ្សែតីចាប់ទូប្រុសរបស់យើងទៅជាមួយភ្លាមហើយតាមពិតនាងគឺមកពីកូនសម្ព័ន្ធស៊ីនជិនដែលជាកូនសម្ព័ន្ធរបស់លោកតាហ្វូស៊ីកូនសម្ព័ន្ធស៊ីនជិនត្រូវបានបង្កើតឡើងដោយលោកតាហ្វូស៊ីបន្ទាប់ពីការចាក់ចេញនៃអាណាចក្រអមតា
ในครั้งโกสมปอนมวยนี้ผู้เป็นตะดอยปีบสับบปรองประโมทประดมในการประคัดวิจิกรมเซนเนี่ยได้บานโมตีนี้ให้ซึสังแต่มรกาเปิดระบบล้วนบรรทุกปีนโมใส่สารลางกับบ้านจูนตูปรบเยืมมาดาวเพลงมือกันแรงโดยหาเนียงกับพระวิจิเอาเป็นลือแต่ลูกตาฟูซีอากดดังตาปูกีเนตีนามันอยู่ประมาณก็ขึ้นลูกตาฟูซีได้จริงโมปีเพลงมือกันแรงวูการกับบ้านดาวโจตสูลูกตาฟูซีท่าตากุยมูมิทเวอร์ไวแต่เลือโลกลาหรืออดลื่นเจิงลูกตาฟูซีก็จับรามซอยแต่มาดองหากกับบ้านปราวิจิชีบาระโบนเลือกโรงปลาระบวูการรู้นิจิปรับตูโปรบยังท่ารู้ว่าไอหนึ่งจิตสัสบายในขนมเปชาบชามนี้ยังไม่ได้ทวุจิกรรมกอริยาเปประมาณชามนี้แต่ไอรีดมาในใบคลานี่ไอปุจิตทัวบาลอคลานะดิฉันเปจจานสแตมโมนี่ไอปุจิตทัวตามสมเด็จในขนมบ้านยัยปรับปัดแมนซ้ำจิโกเซลออกครั้งหน้าไอเลนี่ไอจริงหมกขังกระบาลให้แต่ไอตรึกเกิดยานาบรรทอเตียดตัวไอระบายยืมบูการเกิดมวยสันตูกันนักคืนดาวปกระบอกล้วนประจุคณีจมูกหนึ่งหายลงบูการก็ไม่ชลอยในยัยตะเปล่าลูกตาฟูซีท่าจมจ้องหัดเรียนวิจิโกในครั้งเติมประจุมวยสมาจมูกหนึ่งหายลงขึ้นจัดมุมโมระบบูการลูกตาฟูซีก็ไม่ยัยปรับตูโปรยังท่าบัดซึ่งจีไอมีจัดมุมโมดำลังแต่ไอสมาจัดโจรวมกู้สมปอนสิงเจนหนึ่งพระหัดเรียนวิจิโกนจมูกหนึ่งชมได้หรืออดตูโปรบยืงกอดประกอบจิโจรวมรอยเปรอยหายในขนมเป็นในได้ก็ชิดสูบไปเรื่องกุยมูนิยตาลูกตาฟูซีคือจิมดูโมปีอาณาจักรอมตะได้มันจังเลี้ยบรรทอเตียลูกตาฟูซีกับบ้านยัยนายนอมปิคลุ่นไอทากดเปิดจิโมปีอาณาจักรอมตะเป็นแมนปแต่ได้สัตการกลงดคูเคยระบายลงตึกทัวกอดจับรามเรือบมราบักเกิดในโกสมปองกุยครุนไอได้จบัวทาสิงเจนลูกตาฟูซีกับบ้านยัยตะการบูการมาทายเดทาอาเกิดจมบ้านเมื่อเคยไอในกันลายจิตบงคือจิมนมเนี่ยได้โคบิเกนึกนงจัดระบายมีระบอบสำคัญอย่างในแนบเซมันเมียนหากชมชื่อท่าไอคือจิมดูแต่มนากดได้ไอประชมมูจบุญหนึ่งไฮลองบ้านขยมบ้านจือโดยไอประกอบหน้าปลุกขยมมาเคยสักได้มุมหมดหนึ่งเปียบกลายระบไอตั้งปีดำบงบอกมาแล้วโดยในไฮบัดซึ่งจีไอเห็นตัวโยบมประทานมวยนี้ไฮไอหนึ่งตรึกประชมมูจบุญหนึ่งกูสตรได้คลั่งจิงกีบพดในเรือโลกมาท่ามวยวินิตีนาโนเตวีไอทัวไอบัดมองชีวิตบ้านไปขายเนียมันจ้องคืนตัวโปรบยืนตรึกสลับโนเตลูกตาฟูซีกับบ้านเย่พระบูการมาทานเดตาอาเกอบัดซึ่งจีไอเจ้ารูเนอร์โดยจิมดูธรรมดาจิมบุญนำไปไกลกันดั้มไตเปลือกชมบานปลาลไอนี่วิไอช่วยไอรูเนอร์มาจากได้ศพเป็นมวยชีวิตบูการก็เดินจบาตาไปไกลบารมปีกกลางหน้าปตาดรับนาไฮลงเนมีชีวิตเดือดภายในนี้มนุษย์แต่งอ่อนในแต่โรงการลงมาวิทเนียทัวจิตสกอร์บอกเกไปไกลเนียงก็ช่วยพร้อมตามการสำนักเจริญบูการตู้จิมีเรือไว้ก็ได้ห้ามปลายจ่าเจนปีเนียงแต่ปนอจงกลายตู้อระบยืงบูการกับบ้านยัยสำนักเจริญโจรวมโกสมปอนสิงเจนฮัดเรียนวิจิกรดำไปประโยชน์จุบนไฮลงลือในนี้ลูกตาฟูซีสบายใจกลางหน้าโดยขายกอดกดตู้โยบูการทัวจิเซอร์ในพระวิจิตรรมโปรระบบกบชีบาระบุสนามในเลือกลุงปลาระบบตูโปรดึงเตปงจำได้ไอไปไกลเนียงกระสุดจะโจรวมโกสมปอนสิงเจนนำไปหาเรียนจมวยนังเกไอนุได้ระบบเซซาลานบ้านประกายมันจังไอไปไกลโจรวมโกสมปอนระบบเนียงนุเตปรุกตาไปไกลครุ่นได้จิมรุสามันธรรมดาปแต่ตู้ไอเซระบบยืงในแต่ประกายทาเนียงจ้องโจรวมบัดซึ่งจีอาเกิดตดาตีนาเนียงคือตดาตีนูลูกตาฟูซีโจจัดมนุษย์สมาร์ตรังในสมาร์ทจมูกหนึ่งเตียกลางหน้าก็กำลังอยู่โปรไมไปใครโจรวมโกสมปอนจมูกหนึ่งกอดหายชีบาสาสามในเลือดได้ระบเนียงโดยเคลียเรื่องขโมยไว้โจมมาลงมาจากจริงมีมาดองในขนมเบนี้กอดบ้านเติมแต่การสายกอโกนระบกอดซาแต่ปนอปรูเปเดบูกางเติร์ลูกตาฟูซีนองกอดโยเตบ้านเกมมันต้นมันชลาทาซาเนรูได้หรือออนุเตยุ่มพองอันดัดโกงโรนไอพองบางมูสันตุกสัตตลือสำเร็จระบซาไส้มอปีจำง่ายลงมาจากจริงสมัยเจคลางหน้าปีได้บางเคิงโกงปลดบอกลวนเนรูเรียนมีชีวิตแต่ซาแต่เจกลายปองนูกกับมันเยปราบซาทาโกนกุมรำจำปุกแต่จับบักเกอร์ให้สำหรับเกจาโกนมือแต่มาดองเกตเพื่อแบบนี้ดักโกนปัจจิมันโยนหมกปุกปัดแมนลือสันได้ปกระบอกลวนในยัยหมกแบบนี้ซากับบ้านชลอยแต่ปราบปกระบอกลวนทากุมใบเคิงนังบองปลอกเกอร์ไอปุกกอดปัจจิมันคอนูเตกรุบยางคือดิซาแต่โกนมันจะสตาร์บังกอปุกบ้องปลอกเกอร์มาบังเรียนไอโกนดังจรางคลังหน้าจับปิดแคนิเตอร์โกนชุบระปืหายสตาร์บังกอปุกแต่มันแอบปนอเคยโกงโปรดบอกลุนใกล้ปลายแบบนี้ลงมาจากจริงกอดปัจจิมันสมานตาอาเกอร์ไอปัญจุลซาจิสตาบังกอบหนึ่งกำพอกลุนไอดอทานีนูเตใส่กระเรื่องก็ลุดโจมระตักได้สิงเจนเมื่อเตอวิปริบโดจิตานสูมัวได้ปุ๊บเป็นแต่ดาวสิกได้ศพพิษซาบงปงในครองตักได้มือดีบักเกิดมาในสนามยนต์จิจารลูกตาฟูซีกับบ้านในใหญ่นายนอมปิติกันไลในการเรียนหนึ่งแค่สนามเลือตักได้มือดีเราห้องมันดาวสำนักระบอกลุนไปใครกระชับอารมณ์ตะลือวัตถุมยางเนียงกระชับรามนักคืนดาวเรือนเดตกาเมื่อเตอวัตถุมยางนี้ไอหนึ่งโจแปะปอนเอาไว้คลาจำตามนานตุสนาจมูกหนึ่งแอดมินมาต่อเตียนเดพิกรานีออกคุณสำหรับการตามนาเรื่องนี้ไปแล้วเราจบเชื่อมั่นแอดมินมือเรือดยมก็สมกลุ่มนี้นะตอนนี้เติมปณิสันจูบคลีนเดพิบรรทอเตียน